វាអ្នកជក់បរិយអឺ អឺ វាលា សួស្តីអ្នកទាំងអស់គ្នាឥឡូវនេះគឺគេងសុកសុកក៏មានអារម្មណ៍ថាឃ្លានខេកខ្លាំងមែនតែនហ្មងណាហើយខ្ញុំក៏ចុះទៅក្រោមសិនដើម្បីរកទិញខេកតែចុះមកដល់ក្រោមគឺថាកូនខ្ញុំចាំទទួលនៅមុខចដារហូតអ្នកទាំងអស់គ្នានិយាយទៅខ្ញុំស្រឡាញ់កូនខ្ញុំខ្លាំងមែនតែនតែមុនទៅទិញខេកខ្ញុំដាក់ស្លកូនមួយចានសិនដោយសាររៀងឃ្លានដែរម៉ោង4ម៉ោង5ហ្នឹងអ្នកទាំងអស់គ្នាឃើញរៀងខ្ញុំអញ្ចឹងឯងប៉ុន្តែខ្ញុំញ៉ាំមួយថ្ងៃ4 5ដងហ៎បន្ទាប់ពីញ៉ាំបាយហើយខ្ញុំមកអង្គុយលេងសិនហើយក៏មានកូនអ៊ីអ្នកចិត្តខាងហ្នឹងគឺគេមកលេងមួយខ្ញុំអញ្ចឹងណា និយាយទៅគឺមកចិត្តខ្ញុំអត់បានទេកូនខ្ញុំដឹងតែចំណាននៅនេះគឺថាហក់តោងគេអត់ឲ្យគេចោចិត្តខ្ញុំហ្មងគេមានកូនដែលប្រកែចំណានដូចខ្ញុំខ្លះនេះអញ្ចឹងមុននឹងខ្ញុំញ៉ាំខេកដែលជារបស់ដែលធ្វើឲ្យធាត់ហ្នឹងគឺខ្ញុំត្រូវមកញ៉ាំជាមួយនឹងកាហ្វេកាឡាលីលីសេបើកប្រអប់មកគឺអត់មានអញ្ចឹងហ្មងអ្នកនរគ្នាដោយសារខ្ញុំញ៉ាំអស់ច្រើនមែនតើហើយនឹងបោះចោលខ្លះហងនៅសល់ប្រអប់ប៉ុណ្ណឹងនិយាយមែនកាហ្វេកាឡាលីលីហ្នឹងគឺថាឈ្ងុយឆ្ងាញ់ហើយខ្ញុំចូលចិត្តញ៉ាំខ្លាំងមែនតើវាជួយដុតរំលាយជាតិខ្លាញ់ត្រង់បរិវេណក្បាលពោះដើមដៃជើងអីហ្នឹងធ្វើឲ្យស្លូនស្លូនតែម្ដងហើយជួយទៅដល់ការបន្ទោបង់របស់យើងហ្នឹងអស់អស់ចេញពីពោះតែម្ដងនិយាយទៅខ្ញុំ fall in love មួយកាហ្វេហ្នឹងខ្លាំងមែនតើបានខ្ញុំញ៉ាំជាប្រចាំមកមិនថាយប់ឬក៏ថ្ងៃទេហើយស្រួលដាក់តាមខ្លួនមែនតើអ្នកទាំងអស់គ្នាទៅណាទៅណីអីកុំភ្លេចដាក់ពីបីកញ្ចប់តាមកាបូបទៅសារតែកញ្ចប់កាហ្វេហ្នឹងគឺទូចទូចដែរហើយឥឡូវនេះគឺខ្ញុំបានយកខេកមកហើយចឹងមុននឹងចាប់ផ្ដើមញ៉ាំខ្ញុំត្រូវញ៉ាំជាមួយនឹងកាហ្វេ Calla Lily សិនដើម្បីទប់ជាតិខ្លាញ់របស់ខ្ញុំចឹងណាហើយនេះគឺខ្ញុំចេញជក់បរិយលើកដំបូងអ្នកទាំងអស់គ្នាថាលេនៅអ្នកទាំងអស់គ្នាគឺខ្ញុំដុតទៀនបែប style គេធ្វើ birthday រដងហ្នឹងណាប៉ុន្តែដោយសារតែ first time ចឹងរៀងធ្វើខុសធ្វើខុសចឹងណាតាមមួយអាទិត្យជាងទៀតអីក៏ដល់ថ្ងៃ birthday ខ្ញុំដែរអញ្ចឹងខ្ញុំក៏មកហាត់សមមកហើយអញ្ចឹងណាអ្នកទាំងអស់គ្នាមានអីមួយយ៉ាងដែរពេលដែលខ្ញុំទិញយកមកញ៉ាំហើយយកមកធ្វើដូច birthday អីចឹងណាគឺថាមានអារម្មណ៍ថាសប្បាយមែនតើហើយសំខាន់ខេកគេឡើងខ្ជូតមែនតើហ្មងណាហើយខ្ញុំនេះទំនំតែដុតហើយហ្នឹងគឺថាប្អូនខ្ញុំអង្គុយខ្វេះបដាបដាហើយដោយសារគ្នាឃ្លានដែរ នេះអ្នកទាំងអស់គ្នាគឺថាអស់ចិត្តមកជាហៀងបាទដោយសារតែស្នាដៃប្អូនខ្ញុំហើយអ្នកទាំងអស់គ្នាមិនឆ្ងល់ថាខ្ញុំអូញ៉ាំខេកទាំងយប់ហ្មងណាហើយអត់មានខ្លាចធាត់ខ្លាចអីទេនិយាយទៅខ្ញុំញ៉ាំអីក៏ដោយខ្ញុំមិនដែលខ្លាចធាត់ទេហើយខ្ញុំទៅហាត់ប្រាណហ្នឹងគឺខ្ញុំញ៉ាំអត់តមទេរបបអាហារអីខ្ញុំមិនដែលនិយាយទៅអត់ដែលមានរបបអាហារដូចគេដូចឯងហ្មងស្អីក៏ញ៉ាំដែរឲ្យតែឆ្ងាញ់គឺថាញ៉ាំទាំងអស់ហើយញ៉ាំច្រើនទៀតអ្នកទាំងអស់គ្នាទៅដោយសារតែខ្ញុំផឹកជាមួយនឹងកាហ្វេកាឡាលីអញ្ចឹងទៅខ្ញុំញ៉ាំអីក៏អត់ធាត់ញ៉ាំអីក៏អត់ឡើងគីឡូដែររបៀបថាគីឡូខ្ញុំនៅថេអញ្ចឹងហ្មងហើយខ្ញុំស្រឡាញ់គីឡូខ្លួនឯងរាល់ថ្ងៃហ្នឹងខ្លាំងមែនតើហ្មងរបៀបថាមិនធាត់មិនស្គមគឺថាល្មមមើលទៅគឺឃើញស្អាតអញ្ចឹងអ្នកទាំងអស់គ្នាមើលរឿងខ្ញុំមកចកេះឡើងទូចហ្មងនេះគឺថាខេកនេះខ្ញុំញ៉ាំអត់អស់ទេសរុបមកក៏យកទៅក្រោមសិនហើយឥឡូវនេះគឺកូនខ្ញុំមកទទួលខ្ញុំរហូតហ្មងនិយាយទៅរាល់ថ្ងៃខ្ញុំសប្បាយចិត្តមានកម្លាំងចិត្តដោយសារកូនខ្ញុំតាហើយកូនខ្ញុំក៏ចេះញ៉ាំខេកតិចតិចដែរនេះអ្នកទាំងអស់គ្នាឥឡូវនេះគឺថាយប់ហើយម៉ោង2:10ហើយគឺថានៅញ៉ាំមីឡើយទេនិយាយទៅញ៉ាំរហូត។